បាទសូមចែកម្លែករឿងមួយតកតងនឹងអំនួតនិងការបន្ទាបខ្លួនជាទូទៅយើងសង្កេតឃើញថាអ្នកខ្លះគាត់កើតចេញពីត្រកូលផ្សេងគ្នាណាអ្នកខ្លះទៅគាត់ក្រខ្សត់ទៅគាត់បានទៅគាត់នៅតែចេះបន្តបន្ទាបខ្លួនដាក់ខ្លួនជួយអ្នកក្រខ្សត់ទៅតែអ្នកខ្លះគាត់ធ្លាប់ចេញពីទៅវងត្រកូលក្រខ្សត់តែនៅពេលបានមានបន្តិចបន្តួចគាត់ក្អេងក្អាងដោយក្អាត់ក្នុងក្អមភ្លេចគេថាដូចតកួនភ្លេចបឹងផលិតភ្លេចបឹងអញ្ចឹងណាបាទមានបានអញ្ចឹងទៅឃើញអ្នកអត់ឃើញអ្នកបរាជ័យឃើញគ្នាមិនទាន់ជោគជ័យពេកជ្រេអញ្ចឹងទៅប៉ុន្តែអានឹងវាអាស្រ័យទៅលើចរិតរបស់មនុស្សទេវាមិនទូទៅទេអ្នកខ្លះគេរៀនបានតិចតួចទេប៉ុន្តែចរិតរបស់គេហៅថាចរិតចេះបន្ទាបខ្លួនចេះដាក់ខ្លួនមានសេចក្តីសប្បុរសមានទឹកចិត្តចេះជួយអ្នកដទៃសប្បុរសអញ្ចឹងគាត់ទោះបីគាត់មានដល់កប់ពពកគាត់ខ្លាចជាមហាសេដ្ឋីអ្នកអុកញ៉ាឬអុកញ៉ាប៉ុណ្ណាក៏ដោយក៏គាត់មិនដែលទៅមើលងាយមើលថោកមើលស្រាលកំណត់របស់អ្នកដទៃដែរប៉ុន្តែមនុស្សមួយចំនួនតូចខ្ញុំហ៊ាននិយាយថាគាត់មានបានតិចតួចណាគាត់ប្រៀបបីដូចតកូនភ្លេចបឹងអញ្ចឹងណាបាទគាត់មើលស្រាលអ្នកក្រមើលស្រាលអ្នកអត់មើលស្រាលមនុស្សដែលមិនទាន់ដើរដល់ចំណុចជោគជ័យរបស់ខ្លួនបើពេបជ្រាយគេគ្រប់យ៉ាងអញ្ចឹងនេះជាចំណុចមួយវាមិនមែនជាសរឲ្យឃើញពីមនុស្សដែលរៀនសូត្រខ្លាំងឬក៏តិចមិនមែនទេគឺវាស្ដែងចេញពីអត្តចរិតរបស់មនុស្សតែប៉ុណ្ណោះព្រោះមនុស្សពេលខ្លះគេហៅថាចរិតក្អេងក្អាងណាមានបានតិចតួចជោគជ័យតិចតួចអំនួតកើតបោសឃ្លៀកអីចឹងទៅតែកើតជាមនុស្សត្រូវមានគតិមួយគិតឲ្យបានល្អិតល្អន់ថាមនុស្សយើងមានជំនាញមានដុងផ្សេងគ្នាជោគវាសនាខុសគ្នាហើយការជោគជ័យក៏មិនមានពេលវេលាដូចគ្នាដែរថ្ងៃនេះអ្នកជោគជ័យថ្ងៃស្អែកគេក៏អាចជោគជ័យដូចអ្នកដែរថ្ងៃនេះគេបរាជ័យថ្ងៃស្អែកគេក៏អាចជោគជ័យថ្ងៃនេះអ្នកជោគជ័យថ្ងៃស្អែកអ្នកក៏អាចដួលមកជីវិតក៏ថាបានដែរអញ្ចឹងកុំមើលស្រាលស្ថានភាពកុំមើលងាយអ្នកនៅជុំវិញខ្លួនត្រូវរៀនបន្ទាបខ្លួនត្រូវមានសេចក្តីសប្បុរសនិងឲ្យតម្លៃមនុស្សគ្រប់រូបណាព្រោះមនុស្សម្នាក់យើងមិនអាចវាយតម្លៃដឹកមុនបានទេប្រៀបបីដូចជាក្មេងម្នាក់អញ្ចឹងពេលដែលគាត់កើតមកណាយើងក៏មិនអាចវាយតម្លៃគាត់ជួនកាលគាត់នៅក្មេងគាត់រឹងចចេះគាត់មិនសូវជាអ្នករៀនសូត្រមិនអ្នកជាអ្នកចូលចិត្តរៀនសូត្រគាត់ចូលចិត្តដើរលេងច្រើនតែអនាគតរបស់គាត់យើងមិនអាចវាយតម្លៃដឹងបានទេអនាគតរបស់គាត់នៅពេលដែលគាត់ចេះគិតគាត់ចេះវិភាគបាទគាត់ចេះចាប់យកជំនាញរបស់គាត់ត្រឹមត្រូវវាសនាគាត់មើលអត់ឃើញទេជួនកាលអ្នករៀនដល់អនុបណ្ឌិតក៏មិនប្រកាសថាជោគជ័យដូចក្មេងដែលនៅពីក្មេងគាត់មិនបានរៀនសូត្រក៏មិនប្រកាសដែរបាទអ្នកខ្លះដើររើសអេតចាយអ្នកខ្លះរត់តាក់ស៊ីអ្នកខ្លះទៅដឹកអីវ៉ាន់ឲ្យគេទៅនៅជាមួយគេធ្វើខ្ញុំគេអនាគតទៅពេលខ្លះគាត់ខ្លាយជាតកែគាត់ខ្លាយទៅជាអុកញ៉ាគាត់ថាបានដោយសារអីគេហៅថាអត្តចរិតការតស៊ូគោលដៅរបស់គាត់បាទអញ្ចឹងមិនប្រកាសថាអ្នករៀនចប់នឹងសិតតែជោគជ័យទាំងអស់ទេអ្នករៀនបានពោះសិតតែជោគជ័យទេហើយមិនប្រកាសថាអ្នកមិនបានរៀនសូត្រក៏គ្មានវាសនាខ្ពង់ពោះក៏មិនប្រកាសដែរសំខាន់លើការដាក់គោលដៅតស៊ូទៅមុខដោយការបន្ទាបខ្លួនការគោរពផ្ដល់តម្លៃអ្នកនៅជុំវិញខ្លួននិងការអត់ធ្មត់តស៊ូដោយមិនមានការបោះបង់ចឹងរឿងមួយដែលខ្ញុំចង់ចែកចាយនៅថ្ងៃនេះគឺកុំមើលងាយមនុស្សនៅជុំវិញខ្លួនជាពិសេសក្មេងដែលគ្នានៅក្មេងៗកុំមើលងាយកូនក្មេងឲ្យសោះព្រោះអ្នកមិនអាចកំណត់វាសនាក្មេងបានទេជួនកាលកូនអ្នកធំធារៀនសាលាល្អតែចុងក្រោយក៏មិនប្រកាសថាគាត់បានជោគជ័យនៅក្នុងអាជីពការងារនិងជីវិតរបស់គាត់ដែរពេលខ្លះកូនអ្នកក្រខ្សត់ក្មេងកំព្រាអត់លុយរៀនពីតូចតស៊ូនៅតាមវត្តនៅតាមវិហារសាសនាគ្រីស្ទក៏គេអាចជោគជ័យនៅអនាគតក៏ថាបានដែរអញ្ចឹងអ្នកមិនអាចមើលឃើញអនាគតនរណាម្នាក់ក៏មិនអាចមើលងាយនរណាម្នាក់នៅពេលដែលគាត់មិនទាន់បានឈានដល់ចំណុចណាមួយហើយគាត់មិនដែលបោះបង់នៅដំណើរជីវិតរបស់គាត់ដែរលុះត្រាតែគាត់បោះបង់តែបើគាត់នៅបន្តដំណើរជីវិតរបស់គាត់កុំមើលងាយគេអសោះនេះគឺជារឿងមួយដែលយើងគួរគិតហើយកើតជាមនុស្សត្រូវមានសេចក្តីសប្បុរសចេះស្រឡាញ់គ្នាបើយើងអាចចែកម្លែកដល់អ្នកដទៃបានយើងចែកទៅណាកុំកាន់តែមានកាន់តែចិត្តអាក្រក់កាន់តែមើលងាយអ្នកដទៃទ្រព្យសម្បត្តិដែលអ្នកមានអ្វីដែលអ្នកមានខ្លាចជារបស់ឥតប្រយោជន៍ហើយអ្នកមានប៉ុណ្ណាក៏ដោយបើអ្នកកណ្ដេអធិអ្នកចិត្តអាក្រក់ទ្រព្យសម្បត្តិដែលអ្នកមាននឹងគឺជាគ្រឿងឥតប្រយោជន៍សម្រាប់អ្នកបាទអញ្ចឹងសូមអរគុណបាទ